Classicsi Production. Room Kompresak. Mời chàng đỏ tiền cho anh. Cháu lấy con. Anh dùi bánh phong mới là dùi cái lệnh mà lấy con. Con bị xa rồi bóng mai. Dù mai tự phong là con à. Con xâm lá như bạc phần này là bạc cho con là. Bạc phần này là con. Bạc cho mọi thông thông mà con. Dù mai tự phong. Cảm ơn là. Cảm ơn là dù mai tự phong. Anh dùi bánh phong mới. Phong là dùi bánh phong. Không cả tục lòng dùi bánh phong. Bóng. Không cả tục anh là bóng. Không mạch bà sạc nát nè, dũng lên chân. Cảm ơn con, cảm ơn con, cảm ơn con. Ê, mẹ con chết ơi. Lâu chết. Cảm ơn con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 . Cảm Tê, con mạng. Mà bàn là gì thế con? Mà bàn hả con nè? Con, bà con mà chưa thế con chưa chẳng xảy một cái. Con xin. Cha, bọn thầy. Lúc chị, con mặt bàn là gì đứa sạch hạng bọn tê. Bọn sạch hạng lõng hai. Lúc chị, mặt chìa là gì đứa sạch hạng bọn thầy bật mẹn. Bọn không phở bạc nhầm ai. Thì chạy chú anh mà bàn dây tới với nên một bao tâm là dây phải lơ với hẹn ấy còn mang con học nhấp tê con ấy con sạc cả nà mà phim mai nó ăn đất khốn phê tự mày dùng xài hai con ở luôn làng mình nè nè nà thật đắng thác con ngọp hai luôn làng mình chẳng ní nè nà thật đắng thác con anh đọc làng bàn mà ai nhé con thác anh អត់ទេអត់ទេចាំខ្ញុំអត់ទេចាំខ្ញុំដែរតរប៉ះខ្ញុំសិតអត់ទេយូអានដែរសិនរត់អីនេះអូយចាំតែបែរ
ើនឹងតាអត់ទៅចៅបានលុយបងតុងទីល្មមអញតរប្តីសិនណៃបងដែរណាហ្នឹងអាអូយសិតពូបងវាស្នាបងអាចកំកាត់ទុកច្រើនពេកណាបងបើវាងាប់ហើយឲ្យវាងាប់ទៅចោលមិនខ្មាច់បើវាអាយុខ្លាំងចឹងនាងនឹងមែនគិតតែវាងាប់ប៉ុណ្ណឹងហើយនៅតែប្តីវាស្រឡាញ់នៅអាឡោះអាឡៃទៀតណោះតើមែនទេមែនហើយចឹងបងវាស្នាបងវាស្នាបងអណិតវាអីណាបើវាងាប់ហើយឲ្យវាងាប់ទៅចោលបងគាត់ទៅខលអីមែនទេសំឡាញ់ឲ្យវាងាប់តែសំឡាញ់បងសំឡាញ់បងនៅអូនអត់ម៉ាក់អើយថាបងឯងស្រឡាញ់អូនខ្លាំងណាស់ណាបានជាអូននៅមកតាមរកបងឯងបងសំឡាញ់សក្ណាចាបងក្រែងអូនអាចស្លាប់ហើយគេឆាប់រុំលះអូយឈប់ហើយណាលោកបងឯងចង់ស្នាទៅទៀតអីម៉ែចង់បងស្នាទៅជួយអូនណាជួយមកជួយបងអាយូយអូអូយឈាមនេះនេះមិនសេចក្ដីមើលតែអញនៅរស់បើយកប្តីអញអញមកថាដល់ពេលអញងាប់ហើយវាយអញដល់ឈាមមកអាយូយជួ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 យអាយូយឈាមហួយកំដុំនេះយើងត្រូវតែសងសឹកសងសឹកនឹងឯងអាយនឹងស្រីចាអអូច្រឡំស្រីខ្លាំងអូឈឺអានណាបងអូខ្មៅខ្មៅលឿនជួយផងអូជួយផងជួយផងជួយផងខ្មៅខ្មៅខ្មៅឡើយអូយអូយចាំផងចាំផងអើយ Alo ញឹមសួរ Alo អើហើយមានការអីវ៉ៃអញត្រូវខ្ញុំមកផាត់មុខការកូនរបស់អញមែនទេអើយទេខ្ញុំមិនបានខលហៅផាត់មុខផាត់បាត់កូនខ្ញុំអីទេអត់ចាំអីទេគេលេងនឹងហៅតែខលហៅមុខនោះណាបាននិយាយប្រកបទេមកមកនៅម្ដងណាចានៅម្ដងណានៅវត្តសំរោងដែរអើយនៅចាំមកកម្មមកមានគេចាត់ទទួលហៅអើបានហើយបាយអូយទៅហើយវ៉ាមកដល់ហើយអូយមើលរងកែស្ងាត់ណាអូយខ្វះកន្លែងការណាទេមកការក្នុងវត្តអញ្ចឹងណោះមានសួរចាអូយសួរពុកខ្ញុំក៏ស្ទីមចាជម្រាបសួរបងខ្ញុំសួរចាអ្នកណាគេហៅគេមកអនខាងមកដៃខ្ញុំហ្នឹងអូមកជួយខ្ញុំខាងហ្នឹងមិនអីទេមិនអីទេមកមកអង្គុយនេះសិនចូលព្រៀងតែខាងមកជួយប្រជពន្ធបានបានអូយអត់ស្គាល់ស្គាល់អ្នកស្គាល់ខ្ញុំចាប់ចាប់អូយតែស្គាល់ស្គាល់ខ្ញុំតិចតិចអស់ខ្ញុំជួយជួយជួយមកជួយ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 សាប់តិចអស់ហៅអូយតាប់តាប់មើលជួយខ្លាំងណាស់អូយអូយតិចអស់ខ្ញុំជួយខ្លាំងណាស់អត់ទេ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 អ
ហូនកំមស្អាតទេស្អាតណាស់មែនទេនេះគឺខ្មៅអូនមានស្ដាយខាងរបស់បងគឺស្ដាយឆ្នាំ2013ណាអូនឥឡូវនេះឆ្នាំ2012ទេបងផាត់អូនឯងល្បីមួយគេ2013ទុកស្នាមខើយបាយបាយមិនឲ្យខ្ជូតទេណាមើលមើលខ្ជូតទេអូខ្ជូតមែនទេបងកាលនេះខ្ជូតមែនណាខ្ជូតខ្ជូតស្អាតមែនណាណាមកដៃឯងផ្លប់កុសមែនហើយមែនតារាប្រពលមិនខ្ជូតខ្ជូតណាត្រូវហើយខ្ញុំណាខ្ជូតមែនតែនស្អាតណាស្អាតអីអត់ដូចនៅក្នុងរូបនោះអញ្ចឹងនោះរូបណាអូននោះរូបនេះរូបណារូបណានោះរូបណាណារូបណាពុំណាអាយកអ៊ឹមជន់ខ្ញុំណាសោះមិនដែរដូចអត់មិនច្បាស់ម៉ាអូយម៉ោចអីម៉ោចមែនទេអូនមែនទេម៉ោចមែនទេបងស្រីនឹងថាបងសាប់បងសាប់ខ្ញុំខ្ញុំនឹងហៅគឺស្រ័យសក្តិអូយស្រ័យសក្តិប្រដៅថាតែរឿងស្នេហាតែវគ្គនឹងដែរទួខ្មៃបងអូយយខ្មៃមែនទេក៏ខ្មៃលេងលេងអាបងស្រីខ្មៃមិនចេះនៅក្នុងរឿងនឹងទេអូយអូយសក្តិកាយទៅចាំបាញ់មួយទៀតអូនមួយយ៉ាងណាក៏វាមិនស្អាតដែរអូសុំអបម្សៅវិញហើយបញ្ញាប់ទៅបរងទៀតអត់ខ្ញុំខ្ចីប្រាសិនបាត់អត់ទេចង់លើកក្រោយចឹងណាអូនណាបញ្ញាប់ចាក់ពេលអូយបញ្ញាប់ណាលេងចោះកាត់លេងចោះស្អីហើយបាត់ផ្ខស្អាតខ្ញុំនេះអូយអូយក្បាលយោខ្មៅចាំស្អីស្អីអូអូនស្អីបាត់ឡាមើលអូបាត់ខ្ញុំស្អីដែរហេចង្រៃយោផាត់មកឲ្យចឹងដូចខ្មៅមកគេសោះតែអាយបងរ៉ូមីអូអាយ៉ាម៉ៃអូនជូលីណាបៀមបៀមមានរឿងអីបើហើយបងឯងនេះថ្ងៃណាទៅបានចុះស្ដីដណ្ដឹងអូនណោះបងហ៎អូនឯងក៏ដឹងដែរថាបងគ្មានលុយមករៀលទេពីព្រោះឯកាបលនៅរស់គ្រូសាបងវាក្រក្រៃក្រៃក្រនណាស់បងឯងចេះតែកុហកអូនណៃម៉េចបងឯងចង់ដកដៃចោលអូនណែហាអាខ្មោចធានអូយអូយសេចក្ដីអីវៃនិយាយឈួតឈួតមកអូនដៃមិនឃើញទេហ៎បងអូនក៏អាយស្ទីបតែប៉ុណ្ណឹងក៏ខឹងអូនដែរចុយអូចុយមិនឈឺដែរអូយអូយមកមកមកសេចក្ដីអូអីទៅទៅបាត់ចាក់ដៃទៅបាត់ចាក់អូយមកមកមកអូយឆ្លងទៅទៅអូយទៅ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 អាមញ្ញាបងបើសិនជាអូនបានឃើញមនុស្សមែនណាអូនអាចកោវាខ្វែកគ្រាប់ភ្នែកវាមួយមកបងវិញណាបងនឹងរៀនដាតឲ្យវាបាក់សក់រយរយមកបងឯងនឹងបានតែមាត់ហ្នឹងគ្មានតែមិនស្អីទេមិនខាន់តែមនុស្សបានតែអួតអញ្ចឹងអួតក៏ឆេញអូតែអញ្ចឹងហើយបងនឹងសុំឌីឌីមួយមកអូនចង់បងសុំអុយមកអត់ណាមកហើយអូនអត់បងមកពីអូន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 ទៅសុំសុំឲ្យអាយលឹកចល់អីអានេះបងទឹកបងអូយឈឺដល់ទឹកទៀតចាញ់ឈាមហើយអូនអូយអូយអីបងលឹក
អូយបងណាបងជំរាបសួរអូយជំរាបសួរដល់តាកណាទៀតហើយបងមកវិញអូយអាយ៉ូមិនកុំអ្វីពោះតាពុញចឹងអាយ៉ូម៉ាក់បេប៊ីចាំមិនហាយកូនចាំអឺណាចាំអឺណាអាយ៉ូអាយ៉ូអូយអាយ៉ូឈឺអាយ៉ូអូយឈឺខ្លាំងអូយពួកវាបាត់តាអស់ហើយនេះប្រត់លឿនណែណាក៏លឿនប្តីក៏រត់មិនឃើញម៉ែក្មេងក៏រត់មិនឃើញអើយចាប់ពីចាប់អើយអូអូទូរស័ព្ទសាំងហើយលាក់បាត់លៀនអូហៅឡូជំរាបសួរចៃអូរឿងតុងទីនហ្នឹងអើចៃអូអូយឥឡូវនេះកំពុងតបាត់ប្តីដែររត់មិនឃើញសោះអូកាលឡើងថ្លៃផងហ៎អូកំភៃចៃខ្ញុំដែររត់ប្តីខ្ញុំឃើញខ្ញុំនឹងខត់ទៅចៃវិញណាចៃណោះខ្ញុំនឹងដេញចូលទៅមួងចាចាអរគុណចាជម្រាបលាចាបាយបាត់បាត់អកហមណាចាណាចាសំទីឡើងថ្លៃទៀតអើយអូយចាលោកអីគុំលោកមួយម៉េនេះជាសៀវក៏ចូលកូនមិនដែរវ៉ៃអូយឲ្យចុះឲ្យមកស្កាត់ស្កាត់ធ្វើអីអាអានេះអញកំពុងតែខ្លាចផងឆ្កែមើលអញធ្វើអីអត់ខ្លាចអញទេអញខ្លោចណាស់អានេះនិយាយភាសាមនុស្សមិនចេះស្ដាប់អញនិយាយភាសាឆ្កែឡើងអានេះធ្វើចរិតដូចឆ្កែអូយដាក់នេះឡើងមកឲ្យមកខ្មោចលងអាចងំហឹមមកឲ្យតាទីលោកឲ្យអស់ដៃតម្ងន់កុំកុំណាស់មើលមកសិនទូរស័ព្ទ iPhone នេះណាញ់ចេះវិញតែសេកសេកបើចាប់ខ្លួនអត់តណាបាទសុខតែមិនអ្នកជាមិនខានទេមកកណ្ណាមិនមកមកផាន់មកឲ្យបនសពទៅវិញម៉ែប្រមែនហើយល្ងោដូចគោនាំឯងមកឲ្យខ្មោចលងអើយអ្នកនេះតែខ្មោចទៅអូយងាប់ឯងមកឆាប់ហ្នឹងទៅលីឡាខ្មោចមកតឥឡូវហើយអីអូយខ្លួនឯងតាច្រឡំខ្លាច់ខ្លួនឯងអូយដូចឈួតអញ្ចឹងខ្ញុំយ៉ាយ៉ាអាយុឈឺធ្ងន់ប៉ណ្ណឹងខ្លាចឯងចាំមើលមកលេងមកអស់ដៃតែមុនគួរឲ្យស្រីវដល់ដល់លេងឡើងប្តីលឿនហើយលឿនហើយអូយណ៎ណាគីនឹងហ៎ឯងខ្លាចស្អីខ្លាចស្អីគេព្រោះហេពកកដាល់មាត់នឹងហ៎អូយលេងមើលចាំខ្ញុំចូលទៅមើលមើលប្រយ័ត្នណាស់បងទេប្រយ័ត្នណាស់ស្អីគេខ្មោចខ្មោចចេតាតែហ្មងមិនមែនខ្មោចផងហ្នឹងឯងខ្ញុំសង្ស័យទៅអេអូយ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 ឈឺផ្នែកមែនអូយជូលែនអញហើយនេះអ្នកទៅជូលែនទៅតែការកាត់លុយអញវ៉ាប់ហើយនេះអូយកោស្ទីមពាក់ឡានអើយអស់សម្រាប់បាត់ហៃដឹងនេះអីអូយអូយនេះកំមនេះឯងចង់ទៅណាអូយចូលសានអត់ចាអញនេះជូលែនហៃឃើញទេសំទុះចាសំទុះអញនេះទៅនេះឯងទេអូខាត់មកអញណាអូណាអញអូយហៃខាត់ដល់ឯងស្អាតបាយ័នស្អី
ស្រីចិត្តហើយអូជួយសំតណាសំតណាចាចាថាអូយបើវារត់ដល់ដូចហេងអាអូយស្បែកជើងកែងអូយតាក់ទីទីតាក់ទីទីតាក់ទីទីយូយអញបានស្បែកជើងកែងទៀតហើយអូនអូឡាឡាស្បែកជើងកែងអូយស្បែកជើងម៉ាក់ទៀតមិនតិចជាង3ដុល្លារទេអញដឹងណាគឺតែញឹកសាប់បានគេកង់ហើយមើលទៅអូយបានស្បែកជើងពាក់ហើយអូខ្ពស់ទៀតនេះលោកណាស់ចង់ខ្លួនជីវិតមែនទេចង់ស្ដាយចែងងាប់ទៅខ្លួនមកទៅមកទៅអោយអោយជីវិតឯងក៏អោយអោយគ្មានរ៉ាក់ទុកអោយបើមិនឲ្យវិញទេណាខ្វាយទៅមនុស្សទេនេះនឹងមិនអាចតិចមុខតំងហើយចង់ខ្លួនមិនខ្វាយខ្វាយទៅចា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 អោយអោយចាសេកឈូប៉ារ៉ាម៉ាច់អូចាណែស្រីចឹងហើយអញតាមនេះអីចំណុចគ្នាតិចបានអត់ឥឡូវគ្នាកំពុងតដាររកប្តីមិនឃើញសោះអូយសបាយណាស់ហើយសបាយឡងតែក៏ត្រូវឈឺចាប់បន្តិចទួចដែរអើយព្រោះអីប្តីគ្នាកំពុងតរត់ទៅជាមួយស្រីអើអូខេជួយឡងគ្នាណាលឺណាបាយអើយអលីឡាប្តីខ្ញុំមកតឥឡូវហើយអលីឡាអលីឡាលីឡាអូយអូយអត់ខ្លាចខ្មោចបងខ្មោចណាស់វាស្គាល់បងខ្លាចខ្មោចទេសុំនិយាយខ្ញុំស្គាល់តែ
មើលតែឆ្កែវិញមានកាយខ្មៅចាស់បានធ្វើមួយបានអត់ចាស់ចែកបងព្រោះស្អីចង់ឲ្យជួយដាក់ចំតិចបានណែពីព្រោះខ្លាំងមកមិញគឺវាស៊ូតែចង់វិញក៏ពិបាកម៉េចវាឈឺពោះវាមានពោះមានធំនេះខ្លាលូតក៏ទេតែបានជប់នឹងហ្នឹងហើយអញ្ចឹងចង់និយាយគ្នាតំណែអត់មិនមែនទេតើហើយបើចង់តាណា
ចូលមកអូនចូលមកអ្នកខាក់ខ្ញុំមកទៀតទេចូលមកសុំទូពីអ្នកមកហើយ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 ខាងនោះចេញដល់ខាងនេះសក្កណាមីមីខ្ញុំមកសុំទូដែរណាចោលចឹងលេងតអីចោលតែខ្លួនស្ពឹងពីរត់ទេជើងយ៉ាងសិនជើងប៉ុនប៉ុណ្្នឹងគ្មានអីគួរឆាច់ទេបោកវាឲ្យទៅចាប់ជាតិណាអញខ្ញុំយកតែវាដោះទៀតទេអូខេមិត្តភក្តិផងក៏ព្រះអង្គយកផងទេចាំទទួលយកតែនេះឯងធម្មតាដោយរឿងហូលីវូដពួកឯងត្រូវតែស្លាប់អើយងាប់ចឹងហើយអើយកុំឲ្យហ្នឹងឯងកុំជាប់កុំខ្ញុំកុំជាប់កុំខ្ញុំវាសាម៉ែទៅជួយកូនកុំជាប់កុំតែសំចុះទៅម៉ែទៀតឯងកូនកុំឲ្យសាក់ណាកុំកុំធ្វើបាបម៉ែណាកុំទៅសាល្អអើយជួយទៅម៉ែទៀតឯងកូនចុះអត់ទេអត់ទេមកគេខ្ញុំខ្ញុំកុំចាប់បាបណាកូនខ្ញុំណាកូនម៉ែសុំបងកុំទៅសាល្អកូនកុំកុំក្រអូបណាស់អូអាយពិតជាខ្លាំងណាស់អូយសក្កណាមកហើយបងកុំឲ្យស្កាត់ស្កាត់ចឹងអើយអើយបងសក្កណាឲ្យបងសំទុះចឹងទៅបងខ្ញុំធ្វើឲ្យខ្ញុំធ្វើឲ្យពួកហុកឲ្យណាសក្កណាខ្ញុំធ្វើឲ្យគ្នាណាមិត្តភក្តិអើយអើយបាញ់ចេះដកទូរស័ព្ទសោះនឹងខំតពួកឯងអាឡូអីអូលីឡានពេតមិនកាឡានពេតឡានពេតឡានពេតទីណាជួយខ្ញុំទៅវិញមកតាផ្ទះអូផ្ទះផ្ទះលេខប្រមាណសុបដៃសិនបងបងផ្ទះលេខប្រមាណផ្ទះលេខ15អូនផ្ទះលេខ15អមកមកអត់ជួយអូយអូយចាប់ដល់ហាប់ណាសក្កណាសក្កណាសក្កណាមកហែកជាមួយហែកមកសក្កណាសក្កណាគប់កាត់ឲ្យអសុំណាសក្កណាចាប់ខ្លួនឲ្យលឿនសក្កណាអូយនាងជាមួយហែកបងបែកលោកនាងទាំងបែកលោកសក្កណាបងសក្កណាមកមកមកកាត់ឲ្យអូនអូនកាត់ឲ្យបងជាមួយហែកជប់ជប់ឆ្នាំសម្បាឆ្នាំសម្បាអើយជប់ឆ្នាំកាក់ស្អីគេចឹងអូនៅណាអូននៅណាកាក់បែកដុះនៅឆ្នាំនៅຕົកនៅណា
หนึ่งเลยตกจับบอกอะไรนะฮะนะโอตโยใช่ครั้นแต่ปนังซะก็มาเย็ดดอกใหญ่ได้ช่วยคลีพ่อมันเพี้ยคลีมันช่วยได้ตัวสลับได้อ่างเจียงจะไปได้หรือเปล่าเองสลับแต่น้าชูเต้ตำก้นมวยนะเราเยอะใส่ซอกใจได้หนึ่งไอ้สลังเยอะก็ท่านหนึ่งไอ้ยังขมือมันจอดจัดมันกลัวไอ้สลังอักกระขมือเมียนเมียนจีดขมังเมียนจีดเมียนจีดมาแพร่นั่งไงส่อจะอับจะอับต่อหมดเอาไปเตี๋ยวแบบเพลียเลยนั่งอันเตี้ยไปยังไงก็ได้หนึ่งไอ้ได้หนึ่งไอ้เนี่ยก็สลังเยอะก็ท่านก็สอบหนึ่งไอ้นะพวกหนึ่งไอ้เนี่ยแบบบะตรอมเล็บสัดสกอมขมิ้นใส่ขมิ้นชิมนั่นแม่มันรอจากการมอนใส่ยังไงบอกทัวร์สายฮะสายฮะสายมอนจะเลยมาเคยมาไปไหนไอ้เด็ดให้ไปสายสายฮะชวนเจ้าโอ้ยโอ้ยเจ้าตัดเตี้ยกับเพียงแต่เนี่ยเราไปบัดกระดาษไปเหมือนได้เดี๋ยวว่าเรื่องรอสายฮะรอสายอัดมาเยอะนึกโปรยตุ่นสับไปเตี้ยฮ่าฮ่ารอสายเก๋อันมันนี่มันฮัทเถอะไอ้ส่องใส่ตุ๊กไอโฟนฟอร์แอร์เอาเยื่อปลาถุงมองให้มาตั้งนู้มีนกไอ้ฮะไอ้มันใจเลื่อนๆตักอีกมั้ยมันใจตั้งนี่กับบ้านโอ้ยงบหายเลยเฉียดเจ๊อันมามัดติดมัดแพ้อ่ะอาขยำซ้ำโตนะอาขเนียซ้ำโตทายกร้าวขเนียแรงทวนจังเตียดหายขเนียนึงมาถ่ายบองเวสนาไอ้บ้านละอ้อนะมันแต่บองเวสนาแม่หายอสักนาออยบองสมโตอนสมลายกรันแต่ทําไมขมายเลิกกันนั้นคลายหลับบักสักแม่มาอาจช่วยพ่ออนสักนาพองเตือนมานะแม่หายคนภาษาหมายสมบอก็ถือบาปวกเกไอ้นักโกนจําหมายถือบนบรรจุกุศลแต่ออยโกนแต่จับจิตเจ้านะแม่หายนักโกนนะคนภาษาละนักโกนนะนักโกนนะ